ស្វាគមន៍មកកាន់ភាគទី2ហើយក៏ជាភាគបញ្ចប់នៃដំណើរកម្សាន្តភូមិភាគឦសានរបស់យើងវីដេអូនេះពួកយើងបានធ្វើដំណើរចាប់តាំងពីខែមេសាក្នុងកំឡុងពេលបុណ្យចូលឆ្នាំខ្មែរហើយក្នុងភាគទី2នេះយើងនឹងបន្តដំណើរពីខេត្តស្ទឹងត្រែងឆ្ពោះទៅកាន់ខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីចាក់ចេញពីខេត្តស្ទឹងត្រែងនាវេលាម៉ោង 1 រសៀលគោលដៅបន្ទាប់របស់យើងគឺខេត្តរតនគិរីដែលជាគោលដៅទី3នៅក្នុងដំណើរកម្សាន្តនេះអូខេឥឡូវយើងមកដល់អូពងមាន់ហើយញ៉ាំបាយថ្ងៃម៉ោង 1 កន្លះហើយទៀតបានចេញទៅរតនគិរីបន្តមេឃនៅតែក្តៅដូចសមួយដងថ្ងៃនេះបានមើលទៅមែនសុំឲ្យមានសងទោះបីជាខែនេះមិនសូវមានភ្លៀងធ្លាក់មែនប៉ុន្តែទេសភាពនៅតាមដងផ្លូវនេះគឺមិនសូវក្រៀមក្រោះពេកដែរដោយសារមានដំណាំចម្ការជាហូរហែនៅតាមផ្លូវបង្កើតបានជាទេសភាពបៃតងខ្ចីនៅតាមផ្លូវយើងធ្វើដំណើរហើយបើសិនជាបានជិះកាត់ផ្លូវនេះនៅខែវស្សាទៀតជឿថាទេសភាពប្រកាសជាស្អាតជាងនេះទៅទៀតខ្ញុំចាំបានកាលពីជាង10ឆ្នាំមុនពេលដែលខ្ញុំធ្វើដំណើរមកកាន់ខេត្តរតនគិរីជាលើកដំបូងពួកយើងត្រូវចំណាយពេលជាង12ម៉ោងដើម្បីធ្វើដំណើរពីភ្នំពេញមកកាន់ខេត្តនេះឆ្លងកាត់ផ្លូវភ្នំហុំព័ទ្ធទៅដោយព្រៃឈើយ៉ាងស្ងាត់ជ្រងំហើយបើជាង20ឆ្នាំមុនវិញការធ្វើដំណើរគឺត្រូវដេកតាមផ្លូវមួយយប់ក៏មានប៉ុន្តែបើក៏លើកមើលនាពេលបច្ចុប្បន្ននេះវិញផ្លូវក៏មានភាពងាយស្រួលជាងមុនហើយតាមដងផ្លូវក៏សម្បូរទៅដោយប្រជាជនរស់នៅផងដែរជិតដល់ខេត្តរតនគិរីទេសភាពក៏កាន់តែប្លែកឡើងជាមួយនឹងវាលធំល្វឹងល្វើយលាតសន្ធឹងដាច់កន្ទុយភ្នែកជាមួយនឹងចំការស្វាយចន្ទីនិងចំការកស៊ូរាប់រយហិកតាពីទឹកដីដែលធ្លាប់តែស្ងប់ស្ងាត់ពេលនេះបានប្រែខ្លួនទៅជាជង្រុកកសិកម្មដ៏មានសក្តានុពលដោយសារតែមានអំណោយផលពីដីក្រហមភ្នំភ្លើងដ៏មានជីជាតិម៉ោងប្រហែលជា4 កន្លះយើងក៏មកដល់ក្រុងបានលុងនៃខេត្តរតនគិរីហើយមុននឹងទៅរកកន្លែងគេងរបស់យើងក៏បានឆ្លៀតចូលក្រុងបន្តិចដើម្បីមើលទិដ្ឋភាពនានានៃថ្ងៃបុណ្យចូលឆ្នាំថ្ងៃទី1នេះយើងមកដល់បន្ទប់ហើយគេងនៅតុមុខបឹងកន្សែងកន្លែងគាត់ឈ្មោះធីអាតហើយអ្នកឃើញអញ្ចឹងថ្ងៃនេះថ្ងៃចូលឆ្នាំថ្ងៃទី1អញ្ចឹងអ៊ូអមែនទែនមិញជិះទៅតាក្រុងទៅជះទឹកផានសៅវិញហ្នឹងតែនេះផឹកសិនផឹកអីកូកាបាយសអត់ទេហ៎ញ៉ាំអីញ៉ាំវាយនឹងព្រាយដល់អូខេបើនិយាយពីរឿងខ្ជិលវិញពីអ្នកយើងដូចរៀងស្មើដៃគ្នាដែរព្រោះគ្រាន់តែមកដល់បន្ទប់ភ្លាមពួកយើងទាំងពីរនាក់គឺអាចចង់ចេញទៅណាទៀតសោះចឹងក៏សម្រេចចិត្តថាកំងអីញ៉ាំដល់បន្ទប់តែម្ដងដោយសារអូសមើលក្នុង app delivery ទៅខេត្តរតនគិរីសម្បូររបស់ទំនងញ៉ាំច្រើនមែនទែនអូជីវិត
វាស្វាគមន៍បង្កើនថ្ងៃទី3នៃដំណើរកម្សាន្តភូមិភាគឦសានហើយថ្ងៃនេះដែរយើងនៅខេត្តរតនគិរីហើយមកជិតដល់ហើយយើងតើបាន check out ទៀតហើយអញ្ចឹងទៀតយើង check out ហើយយើងទៅញ៉ាំអីពេលថ្ងៃយូរមកនេះបាន skip breakfast ហើយយើងដើរលេងខេត្តរតនគិរីបន្តិចបានពេលថ្ងៃយើងចេញទៅខេត្តមណ្ឌលគិរីតទៀតអូមកថ្ងៃនេះអត់ឃើញមុខបស្អាតទេនេះច្រើនដើមទៅនេះស្អាតណាស់គេចាតែយើងរៀបចេញទៅញ៉ាំអីពេលព្រឹកតែពេលថ្ងៃតែយើងញ៉ាំទៅដល់ពោះសិនម៉ោងទៅ10កន្លះតែដើមបឺក៏ស្អាតដែរ Okay, let's go កាលពីមុននៅពេលដែលយើងឮឈ្មោះរតនគិរីអ្វីដែលពួកយើងនឹកឃើញមុនគេគឺភាពដាច់ស្រយាលផ្លូវដីក្រហមដ៏លំបាកនិងដែនដីមួយដែលកាត់ផ្តាច់ចេញពីភាពស៊ីវិល័យប៉ុន្តែនោះគ្រាន់តែជារូបភាពចាស់ៗដែលបន្សល់ទុកពីអតីតកាលតែប៉ុណ្ណោះរតនគិរីក្នុងពេលបច្ចុប្បន្ននេះមិនមែនជាខេត្តដែលធ្វើដំណើរទៅដល់ដោយលំបាកទៀតឡើយហេដ្ឋារចនាសម្ព័ន្ធខ្វាត់ខ្វែងនិងការអភិវឌ្ឍបានតភ្ជាប់ដែនដីឦសាននេះទៅកាន់តំបន់នានាក្នុងប្រទេសកម្ពុជាយ៉ាងជិតស្និទ្ធអូខេអ្នកនរគ្នាឥឡូវមកញ៉ាំអីពេលព្រឹកបន្តិចហើយខ្ញុំមានអារម្មណ៍ថាថ្ងៃនេះចាប់ផ្ដើមឈឺសាច់ដុំចាប់ផ្ដើមឈឺខ្លួនហើយឥឡូវហ្នឹងគឺអស់កម្លាំងពីខ្លួនហ្មងបាយយើងមកហើយបាយសាច់ជ្រូកបាយលឿងទេណាមិនថាជិះទៅកាទៀវឡាវប៉ុន្តែមើលទៅអត់មានតែហាងមួយនោះគេអត់លក់ចឹងចូលញ៉ាំបាយមកទៅឃ្លានអីមកដល់ហើយបាយស្រូបគេដាក់ម្រេចដាក់ទឹកម្ទេសទឹកស៊ីរូបច្បល់កាលមកខ្ញុំញ៉ាំកាលមុនកាលនៅក្មេងខ្ញុំញ៉ាំចឹងដែរតមកពេញទៅអត់មានតែគេញ៉ាំច្រើនផងតែខ្ញុំឈប់ញ៉ាំចឹងទៅតជួបកូននេះគេញ៉ាំចឹងវិញតាមហ្នឹងចឹងព្រឹកនេះដែរពួកយើងនឹងធ្វើដំណើរទៅកាន់កន្លែងមួយដែលមានឈ្មោះថាអេរ៉ាវតាដែលជាកន្លែងអភិរក្សសត្វដំរីនិងអនុញ្ញាតឲ្យភ្ញៀវទេសចរចូលទស្សនាបានផងដែរកន្លែងអភិរក្សសត្វដំរីអេរ៉ាវតានេះមានទីតាំងនៅជិតទឹកធ្លាក់កាទៀងតែម្ដងដែលយើងអាចធ្វើដំណើរចេញពីទីរួមខេត្តរតនគិរីចេញទៅតែម្ដងប៉ុន្តែបើតាម Google Map វិញវាលោតឲ្យយើងជិះវៀងទៅដល់ផ្លូវទៅមណ្ឌលគិរីឯណោះអញ្ចឹងបើអ្នកទាំងអស់គ្នាមានបំណងចង់ទៅអាចជិះទៅកាន់ទឹកធ្លាក់កាទៀងសិនហើយសាកសួរព័ត៌មាននៅតាមផ្លូវនោះបានស្ថានភាពនៅខែនេះរៀងហុយបន្តិចប៉ុន្តែបើមកលេងខែវស្សាវិញប្រហែលអាចនឹងពិបាកជាងនឹងទៅទៀតជាមកដល់កន្លែងនេះប៊ីធ្លាក់ផ្លូវដោយសាររវល់ងាកមើលផ្លាកដែលគេល្បីមួយគឺជាផ្លាកខ្លោងទ្វារចូលភូមិលោកតាពេជ្រឃើញអ្នកនេះអញ្ចឹងឥឡូវយើងដល់ម៉ោងយើងជីដំរីហីគួយខ្លាំងឧបសគ្គគួយខ្លាំងណាស់នេះតែយូរម៉េចអូខេអញ្ចឹងយើងទិញសបតហើយសបតមកម្នាក់ 30000 យើងជីហើយ7នាទីទៅ10នាទីអញ្ចឹងNó từ đùm viên chi thằng ra mẹ trúc chi với ai bóng chơi vậy không ai bóng chết tới tập bên vậy mùi đùm ở đấy vậy cái sao xì
នៅទីនេះគាត់មានសេវាកម្មឲ្យចំណីលេងជាមួយដំរីនិងជិះដំរីលេងកម្សាន្តផងដែរការជិះដំរីនេះមានច្រើនជម្រើសទៅតាមរយៈពេលដែលយើងចង់ជិះហើយពួកយើងបានរើសយកការជិះរៀងជិតដែរប្រហែលជា7នាទីជុំវិញចំការសមាគមអភិរក្សនេះដែលមានតម្លៃ 30,000 រៀលសម្រាប់មនុស្សម្នាក់សមាគមអភិរក្សដំរីអៃរ៉ាវ៉ាតាបានផ្ដល់នូវការថែទាំដល់ដំរីក្នុងស្រុកមួយចំនួនតូចដែលនៅសេសសល់ហើយផ្ដល់បរិស្ថានរស់នៅបែបធម្មជាតិពិតៗនិងសេរីភាពក្នុងការដើររកចំណីក្នុងព្រៃនិងការចុះលេងទឹកអូរជាដើមនាពេលបច្ចុប្បន្ននេះសមាគមអភិរក្សដំរីអៃរ៉ាវ៉ាតានៅសល់ដំរីចំនួន4ក្បាលដែលក្នុងនោះមានដំរីឈ្មោល2ដំរីញី1និងកូនដំរីតូចជាងគេដែលមានឈ្មោះថាណូអែលប៉ុន្តែជាឯកសលកូនដំរីណូអែលនេះត្រូវបានគេលុបបាញ់នឹងព្រួញដែលមានជាតិពិសកាលពីពេលថ្មីៗនេះប៉ុន្តែមិនបណ្ដាលឲ្យវាបាត់បង់ជីវិតឡើយនេះមេវា អានោះវាអត់ទុកដែរវានេះវាចែវាអត់ទុកទេអានឹងចាំមើលបើវាធំទៅវាមានចែចឹងឥឡូវយើងចេញពីកន្លែងជិះដំរីនេះយើងបកទៅក្រុងវិញហើយជាទៅរកអីញ៉ាំបាយឬក៏ចាំមើលសិនបានទៅណាទៀតអត់ម៉ោង1ហើយ Okay let's go ចូលមកដល់ក្រុងវិញហើយមិនញ៉ាំបាយថ្ងៃតិចតែខ្ញុំមានអារម្មណ៍ថាឈឺក្បាលខ្លាំងមែនទែនឈឺក្បាលចុកខ្សែដុំអាការៈដូចចង់រកខ្សែធំអីចឹងតែជំនួយសិនពីនេះទៅកន្លែងដេកនៅមណ្ឌលគិរីហ្នឹងគឺ181គីឡូហើយឡើងម៉ោង2ហើយចង់ expect ថាម៉ោង6បានទៅដល់មណ្ឌលគិរីយើងអាចនឹងឈប់ច្រើនដោយសារតែខ្ញុំក៏អស់កន្លងដោយគូខ្ញុំក៏គាត់មួយដេកហើយមេឃកំដៅវាអត់ក្តៅខ្លាំងទេវាមានមេឃស្គមដូចសំមិញអញ្ចឹងយើងស្រួលជីចាប់ដើមដាក់2ហើយថ្ងៃចុងក្រោយម៉ោង2រសៀលយើងក៏បន្តដំណើរចេញពីខេត្តរតនគិរីទៅកាន់ខេត្តមណ្ឌលគិរីដែលមានចម្ងាយឆ្ងាយគួរសមដែរដែលយើងត្រូវជិះបកក្រោយវិញដើម្បីទៅកាន់ផ្លូវបំបីទៅកាន់ខេត្តមណ្ឌលគិរីតាមផ្លូវជាតិលេខ76ដែលជាផ្លូវថ្មីមួយទៀតហើយសម្រាប់ពួកយើងក្នុងការធ្វើដំណើរកម្សាន្តនេះគ្រាន់តែបត់ចូលបានបន្តិចយើងក៏បានទទួលស្វាគមន៍ជាមួយនឹងផ្លូវបត់បានតាមចង្កេះភ្នំបូករួមជាមួយទេសភាពមើលឆ្ងាយដាច់កន្ទុយភ្នែកពីលើភ្នំនេះទៅដែលភ្នំនេះមានឈ្មោះថាភ្នំកូនសេកស្ថិតនៅក្នុងស្រុកលំផាត់ខេត្តរតនគិរីហើយគ្រាន់តែសម័យថាបើបានជិះផ្លូវនេះនាខែវស្សាម្ដងទៀតមិនដឹងជាសោះសានយ៉ាងណាជាមួយនឹងព្រៃឈើបូករួមវាលស្មៅពណ៌ខៀវស្ងាត់នៅជុំវិញតំបន់នេះធ្វើដំណើរឆ្លងកាត់ចង្កេះភ្នំទីប្រជុំជននិងទន្លេរួចមកយើងនឹងបានឃើញចំការចេកលាតសន្ធឹងដាច់កន្ទុយភ្នែកគ្របដណ្ដប់លើផ្ទៃដីរាប់រយហិកតាដែលមើលទៅទំនងជាការធ្វើកសិកម្មលក្ខណៈទ្រង់ទ្រាយធំរបស់ក្រុមហ៊ុនណាមួយ
ផុតពីចំការជែកមិនបានប៉ុន្មានលំនៅឋាននិងស្រែចំការក៏បានបាត់អស់ដែលត្រូវជំនួសមកវិញនៅទេសភាពព្រៃឈើយ៉ាងក្រាស់ឃ្មឹកដែលបញ្ជាក់ថាយើងបានជិះមកដល់ដែនអភិរក្សព្រៃឈើនិងសត្វព្រៃនៃស្រុកលំផាត់គ្រាន់តែជិះចូលតំបន់នេះភ្លាមមេឃក៏ចាប់ផ្ដើមសន្ទុំហើយតាមផ្លូវក៏លែងសូវមានយានជំនិះបើកបរតាមផ្លូវតែយើងក៏ទទួលបាននូវអ្វីដែលយើងចង់បានជាងគេក្នុងពេលធ្វើដំណើរកម្សាន្តនេះគឺភ្លៀងមួយមេយ៉ាងធំដែលសមល្មមអាចធ្វើឲ្យយើងបានទទួលអារម្មណ៍ត្រជាក់ស្រួលជាងមុនទីបំផុតស្គាល់មេឃភ្លៀងហើយ In the middle of nowhere man ទៅតាមកាមេរ៉ាហ្នឹងបងព្យាយាមមកទៅធំនេះដើម្បីដាក់តាមខាងខ្លាយសើម្លីអើយដាក់លឿនណាយើងខ្លាំងដល់វាឆ្លងឆ្លងWhat the put it there? Lên khang rồi. Giờ cậu sao đi? រវល់សប្បាយជាមួយនឹងមេឃភ្លៀងភ្លេចគិតដល់ថាខ្ញុំកំពុងតែមានអារម្មណ៍ថាចង់ឈឺដល់ពេលជិះត្រូវភ្លៀងអញ្ចឹងទៀតក៏មានអារម្មណ៍មិនសនុកចិត្តដោយសារធ្លាប់មានបទពិសោធន៍ពីមុនឲ្យតែជិះត្រូវភ្លៀងពេលអត់សូវស្រួលខ្លួនដឹងតែអាការៈនេះវិវត្តទៅជាគ្រុនក្តៅ 100%យើងជិះបាន90គីឡូអញ្ចឹងខ្ញុំឈប់សម្រាប់នៅម្ដុំហួសកោះញែកមិនតិចមិញមេឃជីនៅកន្លែងនោះរៀងបានភ្លៀងមិនតិចទៅរៀងត្រជាក់គ្រាន់ហើយឡើងម្ដងក្តៅទៀតហើយក្បាលខ្ញុំកំពុងឈឺខ្តុកហើយឥឡូវយើងមានបញ្ហាមួយទៀតគឺកាមេរ៉ាអស់ memory ហើយDJI របស់ខ្ញុំដាក់នៅជាប់មួកនោះគឺអស់អាលីងទាំង internal storage ទាំងmemory 128អស់ហើយលេង full អាហ្នឹង copy ចេញខ្លះផងខ្ញុំ backup ចូលទូរស័ព្ទវីដេអូខ្លះហើយ Pro នេះនៅសល់20នាទីចាំមើលសេរីអានោះឲ្យបានថតបាន1នាទីហ្នឹងទៅចាំទៅដល់រករីយើង backup ចូលទូរស័ព្ទខ្លះដំណើរកម្សាន្តលើកនេះបានឲ្យយើងស្គាល់តំបន់ជាច្រើនដែលយើងធ្លាប់តែបានលើឈ្មោះតាមរយៈបទចម្រៀងផ្សេងៗដូចជាស្រុកកោះញែកនេះជាដើមផុតទីប្រជុំជនមួយយើងក៏មកដល់តំបន់អភិរក្សមួយទៀតនៃដងផ្លូវទៅខេត្តមណ្ឌលគិរីដែលជាដែនអភិរក្សព្រៃឈើនៃស្រុកកោះញែកនិងតំបន់អភិរក្សសត្វព្រៃភ្នំព្រេចហើយព្រៃឈើអមសងខាងផ្លូវជាមួយនឹងទេសភាពបែបនេះគឺមិនមានច្រើនទេនៅក្នុងប្រទេសកម្ពុជាយើងជាបណ្ដាមើលទេសភាពបណ្ដាអារម្មណ៍ stress និងតបប្រមល់ទាំងប៉ុន្មានក៏រសាត់បាត់ទៅតាមខ្យល់អស់ហើយទទួលមកវិញនៅខ្យល់ធម្មជាតិយ៉ាងត្រជាក់ជីចង់ឈប់ដោយសារ
ឃើញទេសភាពឡើយនេះស្អាតពេក មើលតែទឹកមុខនិងកាយវិការក៏ដឹងថាអារម្មណ៍សប្បាយខ្លាំងប៉ុណ្ណាពេលឃើញទេសភាពបែបនេះប៉ុន្តែដោយសារคลิปនេះអត់មានសំឡេងអញ្ចឹងមានតែកាត់ន័យយល់សិនហើយនៅតំបន់ភ្នំបែបនេះអាកាសធាតុមានភាពប្រែប្រួលម្ដងភ្លៀងម្ដងបើកថ្ងៃក្តៅដែលគិតថាធ្វើឲ្យអាការៈសុខភាពខ្ញុំដុនដាបជាងមុនប៉ុន្តែពេលជិះដល់ចំណុចនេះអាការៈមិនស្រួលខ្លួនទាំងប៉ុន្មានក៏ទលាបាត់ឈឹងដូចគេបេះចឹងបានគេថាធម្មជាតិជាថ្នាំព្យាបាលយ៉ាងមានប្រសិទ្ធភាពនោះពិតជាមិនខុសមែនពេលខ្លះជីវិតរបស់យើងគឺសាំញ៉ាំដូចជាអាកាសធាតុនៅពេលនេះអញ្ចឹងពេលខ្លះក្តៅក៏ចង់បានមេឃភ្លៀងដល់ពេលបានមេឃភ្លៀងពេលខ្លះក៏មានភាពធុញទ្រាន់មនុស្សដែលធ្វើការ stress នៅក្នុងទីក្រុងចង់មានពេលមកសម្រាកលំហែម្ដងម្កាលនៅជនបទចំណែកអ្នកនៅជនបទចង់មានពេលមកដើរលេងនិងមើលភាពស៊ីវិល័យនៃទីក្រុងមើលនៅយ៉ាងកន្លែងនេះចូលអាប់ហ្មងអូ my god ដល់លេងខែចូលឆ្នាំក៏មានភ្លៀងដែរពីអ្នកខ្ញុំឲ្យដល់លេងដល់មានភ្លៀងហើយបែរទៅយើងហើយស្អាតណាស់យើងប្រហែលគីឡូទៀតដល់អង្គរគិរីហើយផ្ទៃមេឃនៅខាងមុខគ្របដណ្ដប់ទៅដោយពពកពណ៌ខ្មៅជាមួយនឹងឥន្ធនូរីឯខាងក្រោយខ្នងយើងវិញព្រះអាទិត្យបានបញ្ចេញរស្មីពណ៌មាសប្រៀបដូចជាយើងកំពុងធ្វើដំណើរចូលទៅកាន់ព្យុះធំមួយភ្នំដែលយើងកំពុងធ្វើដំណើរនេះមានឈ្មោះថាភ្នំបាយឆៅដែលស្ថិតនៅជិតក្រុងសែនមនោរម្យតែម្ដងហើយប្រវត្តិដែលគេដាក់ឈ្មោះទីនេះថាភ្នំបាយឆៅគឺដោយសារកាលពីចំនួនផ្លូវទីនេះមានភាពពិបាកផ្លូវភ្នំនេះមានសភាពចោតខ្លាំងរថយន្តដែលធ្វើដំណើរឆ្លងកាត់បានជួបគ្រោះថ្នាក់ចរាចរណ៍ជាញឹកញយនិងជាប់គាំងនៅទីនេះដែលវាបានក្លាយជាកន្លែងមួយដែលមនុស្សភាគច្រើនឈប់សម្រាកដាំបាយធ្វើម្ហូបប៉ុន្តែដោយសារអាកាសធាតុខេត្តមណ្ឌលគិរីសម្បូរទៅដោយភ្លៀងនិងខ្យល់ខ្លាំងការដាំបាយទទួលទានមិនដែលបានឆ្អិនស្រួលបួលឡើយទើបគេហៅតំបន់នេះថាភ្នំបាយឆៅពួកយើងបានជិះចូលទៅកាន់កន្លែងដេកតែម្ដងដោយអត់បានឈៀងចូលក្រុងសែនមនោរម្យទេរហូតដល់ពេលយប់បន្តិចបានយើងចេញទៅរកអីញ៉ាំពេលល្ងាចនៅក្នុងក្រុងហើយត្រឡប់មកកាន់កន្លែងគេងវិញតែម្ដងស្វាគមន៍អ្នករាល់គ្នាមកកាន់ថ្ងៃចុងក្រោយនៃដំណើរកម្សាន្តភូមិភាគឦសានចឹងថ្ងៃចុងក្រោយដែរដូចអ្នករាល់គ្នាដឹងចឹងថាយើងកំពុងនៅខេត្តមណ្ឌលគិរីដែលសម្រាប់ថ្ងៃនេះគឺខ្ញុំមិនទាន់ដឹងថាយើងត្រូវទៅណាទេមានមួយពីរកន្លែងណាដែលយើងចង់ទៅប៉ុន្តែចាំមើលសិនដោយសារដូចអ្នករាល់គ្នាដឹងចឹងថាដំណើរកម្សាន្តយើងជើងមុននោះយើងទៅមណ្ឌលគិរីទេអញ្ចឹងយើងអត់ទាន់ច្បាស់ថាយើងថាត្រូវទៅណាចឹងហើយកន្លែងគេងនិយមគេងយប់មិញនេះគឺនៅឆ្លោញហើយកន្លែងនេះខ្ញុំចង់គេងតាំងពីជើងមុនប៉ុន្តែកក់អត់តាន់អញ្ចឹងមកនេះយើងកក់នៅនេះទៅហើយទេសភាពគឺស្អាតមែនខេត្តមណ្ឌលគិរីជាខេត្តមួយដែលយើងអាចមកលេងកម្សាន្តបានគ្រប់រដូវកាលដោយសារខេត្តនេះតែមានអាកាសធាតុអំណោយផលនិងផ្ដល់អារម្មណ៍ផ្សេងៗគ្នាតាមរដូវកាលនីមួយៗ
យើងទៅ check out ទៅវិញចឹងនេះជាទស្សនភាពខ្លះៗនៅអូតាដែលខ្ញុំដេកគាត់មានអាងទឹកមានអីចឹងហើយមានrestaurant មានអីចឹងដែរទស្សនភាពមើលពីលើអូខេចឹងចាំជួបគ្នាតាមផ្លូវអូបាត់ផ្លូវចេញLet's go ទៅញ៉ាំអីនៅក្នុងក្រុងញ៉ាំបាយព្រឹកអាហារពេលព្រឹកនេះគឺបាយសាច់ជ្រូកទាំងពីរនាក់នៅដូលគីត្រឡប់ខ្ញុំខុសគ្នាមួយគាត់មួយទៀតខ្ញុំញ៉ាំបាយបដាហត់ទឹកស៊ុបបដាគាត់បាយហើយthenគាត់ហត់ទឹកស៊ុបអត់យល់មកគេធ្វើអញ្ចឹងហើយមើលមេសតុំសរសៃតាមផ្លូវហ្នឹងភ្លៀងទៀតហើយព្រៀមខ្លួនណាមកទឹកខ្មៅកាហ្វេម្ដងទៀតហើយជើងមុនក៏មកដែរជាមួយប្តី fashion នៅប្រពន្ធតែយ៉ាងទៅស្ទាបនៅសានដែរនេះគេមានធ្វើថែមអញ្ចឹងតែអែមហ្នឹងនៅនេះម៉ោងរៀងជ្រេតិចតែអត់ទាន់ក្តៅវាអត់ក្តៅលហឹមតែកាលខែយើងមកខ្យល់យើងមកមុនខែ12យើងខ្យល់ខ្លាំងតែទីស្កប់អត់សូវខ្លាំងចាក់ចេញពីក្រុងសែនមនោរម្យយើងក៏បន្តដំណើរទៅកាន់ទីតាំងទេសចរមួយដែលយើងអាចមើលឃើញទេសភាពវាលភ្នំខេត្តមណ្ឌលគិរីយ៉ាងស្រស់ស្អាតដែលទីតាំងនោះមានឈ្មោះថាភ្នំអណ្ដូងស្នេហ៍ទោះបីជាផ្លូវឡើងភ្នំនេះមានសភាពចោតបន្តិចប៉ុន្តែមធ្យោបាយធ្វើដំណើរភាគច្រើនអាចឡើងទៅលើភ្នំនេះបានដើម្បីស្រូបខ្យល់អាកាសធម្មជាតិនិងជាពិសេសជាកន្លែងមួយដែលស័ក្តិសមបំផុតសម្រាប់មើលថ្ងៃលិចនៅពេលល្ងាចgoodbye មកដល់គិរីចង់ដំណើរកំសាន្តទាំងពីអេសានរបស់យើងគឺត្រូវបញ្ចប់ថ្ងៃនេះហើយយើងធ្វើដំណើរទៅភ្នំពេញវិញហើយ so yeah ចង់ជួបគ្នាតាមផ្លូវ let's goទោះបីជាដំណើរកំសាន្តលើកនេះមានឧបសគ្គតិចតួចនិងមានរឿងខកចិត្តខ្លះៗដែរដែលយើងមិនបាននិយាយក្នុងវីដេអូប៉ុន្តែពួកយើងបានរៀនមេរៀនជាច្រើនពីវាដែលមេរៀនធំជាងគេនោះគឺការចេះស្វែងរកមធ្យោបាយពេលដែលយើងជួបបញ្ហានិងមិនបោះបង់ដំណើរដែលយើងត្រូវដើរទៅមុខជាពិសេសគឺការចេះលើកទឹកចិត្តខ្លួនឯងពេលដែលមានបញ្ហា
ដោយសារថ្ងៃនេះជាថ្ងៃចូលឆ្នាំទី3នៅតាមដងផ្លូវនិងទីប្រជុំជនមានមនុស្សម្នាជាច្រើនលេងប៉ាតម្សៅនិងបាញ់ទឹកយ៉ាងសប្បាយផងដែរប៉ុន្តែរៀងស្ទើរដោយសារតែអត់មានអ្នកណាហ៊ានបាញ់ទឹកយើងសោះប្រហែលជាអត់ហ៊ានលេងជាមួយប៉ុន្តែក្នុងចិត្តនេះចង់ឲ្យតែគេបាញ់ដាក់ទេដោយសារមេឃក្តៅខ្លាំងមែនទែនហើយសម្រាប់ផ្លូវជាតិលេខ7មកខេត្តកំពង់ចាមនេះគឺគេបានស្ថាបនារួចរាល់ហើយដោយមិនពិបាកឲ្យយើងជិះផ្លូវវាងដូចមុនឡើយបើសិនជាអ្នកចង់មកលេងខេត្តនេះ